ទីប្រឹក្សាសន្តិសុខជាតិអាមេរិកប្រមានចំចំថាចិនកំពុងតែព្យាយាមលូកដៃកិច្ចការបោះឆ្នោតប្រធានាធិបតីអាមេរិកឆ្នាំ2020ទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោក Robert Oben បាននិយាយថាក្រុម Hacker ដែលទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលទីក្រុងប៉េកាំងបានកំពុងព្យាយាមវាយប្រហារព័ត៌មានវិទ្យាលើគេហទំព័ររចនាសម្ព័ន្ធបោះឆ្នោតអាមេរិកមុននឹងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីនៅថ្ងៃទី30ខែវិច្ឆិកាខាងមុខនេះចូលមកដល់នេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃច័ន្ទទី10ខែសីហាឆ្នាំ2020លោក Robert Oben ធ្វើការកត់សម្គាល់ខាងលើនៅក្នុងបទសម្ភាសន៍ជាមួយនឹងកម្មវិធី Fact the Nation របស់ទូរទស្សន៍ CBS កាលពីថ្ងៃអាទិត្យម្សិលមិញនិងជាការអត្ថាធិប្បាយបន្ថែមពីលើសេចក្តីថ្លែងការណ៍មួយរបស់ការិយាល័យនៃនាយកស៊ើបការសម្ងាត់ជាតិអាមេរិកដែលអះអាងថាប្រធានាធិបតីរុស្ស៊ីថាប្រទេសរុស្ស៊ីចិននិងអ៊ីរ៉ង់នឹងព្យាយាមលូកលាន់ចូលក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកនៅខែវិច្ឆិកាឆ្នាំ2020ក្នុងនោះរុស្ស៊ីកំពុងតែជួយជ្រោមជ្រែងឲ្យបេក្ខភាពប្រធានាធិបតីតំណាងបកប្រជាធិបតេយ្យលោកចៅបៃដិនទទួលបានជ័យជំនះបើតាមទីប្រឹក្សាសន្តិសុខជាតិអាមេរិកក្រុម Hacker ដែលបានទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលក្រុងប៉េកាំងកំពុងតែព្យាយាមវាយប្រហារព័ត៌មានវិទ្យាដើម្បីទម្លុះចូលគេហទំព័រដែលជាកម្មសិទ្ធិនៃការិយាល័យជាច្រើនរបស់ក្រសួងបរទេសនៅទូទាំងសហរដ្ឋអាមេរិកសម្ដៅលួចក៏ដូចជាប្រមូលព័ត៌មានប្រជាជនអាមេរិកលោក Oben បានបន្ថែមដូចនេះថារុស្ស៊ីមិនមែនជាក្តីកង្វល់តែមួយគត់នោះទេប៉ុន្តែប្រទេសទាំងឡាយណាដែលព្យាយាមលូកលាន់ឬបំផ្លាញសេរីភាពនៃការបោះឆ្នោតដោយយុត្តិធម៌របស់យើងនោះពួកគេនឹងត្រូវជួបផលវិបាកធ្ងន់ធ្ងរតែទោះជាយ៉ាងណាក៏ដោយរដ្ឋាភិបាលក្រុងប៉េកាំងតាមរយៈក្រសួងការបរទេសផ្ទាល់ខ្លួនបានច្រានចោលការចោទប្រកាន់ពីសហរដ្ឋអាមេរិកជាមួយនឹងការបញ្ជាក់ថាការបោះឆ្នោតប្រធានាធិបតីអាមេរិកគឺជាកិច្ចការផ្ទៃក្នុងរបស់អាមេរិកហើយចិនក៏គ្មានចំណាប់អារម្មណ៍អ្វីត្រូវលោកលន់នោះទេសហការឧបត្ថម្ភកម្មវិធីដោយថែរក្សាផលិតផលថែរក្សាសម្រស់និងសាប៊ូសម្អាតខ្លួនមានគុណភាពខ្ពស់KSR Cosmetic ចូល brand KSR ដឹងតែរីកចម្រើននិងថែរក្សាសម្រស់លោកអ្នកឲ្យក្មេងជាងវ័យប្រេងខ្យល់និងប្រេងកូឡាសញ្ញាស្លឹកមាសផលិតផលប្រចាំសហគ្រាសដាវីនីអភិវឌ្ឍស្នាដៃកូនខ្មែរផលិតផលជាតិមោទនភាពជាតិជឿជាក់ថាខ្មែរអាចធ្វើបានស្រាក្រហម Amalavida មាន3រសជាតិជាប្រភេទស្រាក្រហម Original មកពីប្រទេសអេស្ប៉ាញសហភាពសហជីពសុភមង្គលកម្មករកម្ពុជាការពារលើកស្ទួយសិទ្ធិនិងប្រយោជន៍រួមរបស់បងប្អូនកម្មករកម្ពុជា